ខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពជាទីសក្ការៈនិងក៏សូមជម្រាបសួរដល់អស់លោកលោកស្រីនាងកញ្ញាប្រិយមិត្តទស្សនិកជនទាំងអស់ជាទីនឹករលឹកជាទីស្រឡាញ់ផងដែរបាទនៅក្នុងថ្ងៃនេះខ្ញុំបាទក៏បានលើកយកប្រវត្តិសង្ខេបនៃប្រាសាទកូកពោមកធ្វើអត្ថាធិប្បាយ ដើម្បីជូនប្រិយមិត្តនិងទស្សនិកជនទាំងអស់ទស្សនាក៏ដូចជាសម្រាប់លោកតទៅបាទប្រាសាទកូកពោមានទីតាំងស្ថិតនៅក្នុងភូមិកូកពោឃុំដូនកែវស្រុកពួកខេត្តសៀមរាបដែលស្ថិតនៅទិសខាងជើងបារាយណ៍ខាងលិចឬក៏បារាយណ៍ទឹកថ្លាបើសិនជាលោកអ្នកចង់ទៅទស្សនាប្រាសាទកូកពោនេះ សូមបងប្អូនចេញដំណើរចេញពីទីក្រុងសៀមរាបឆ្ពោះទៅកាន់បារាយណ៍ខាងលិចឬក៏បារាយណ៍ទឹកថ្លារួចហើយធ្វើដំណើរបន្តទៀតតាមខ្នងទំនប់បារាយណ៍ទៅទិសខាងលិចរួចបត់ទៅទិសខាងជើងដើម្បីជាការងាយស្រួលក្នុងការធ្វើដំណើរទៅទស្សនាប្រាសាទកូកពោសូមបងប្អូនសួរនាំព័ត៌មាន នៃអ្នកស្រុកនៅតាមដងផ្លូវនេះនោះពួកគាត់នឹងផ្ដល់ព័ត៌មានច្បាស់លាស់ដល់បងប្អូនក្នុងការធ្វើដំណើរទៅទស្សនាប្រាសាតកូកពោនោះជាក់ជាពំខានបាទទស្សនិកជនទាំងអស់ជាទីមេត្រីប្រាសាតកូកពោនេះបានកសាងឡើងអំពីឥដ្ឋលាយជាមួយនឹងថ្មភក់នៅក្នុងសត ទបទី9គឺនៅក្នុងឆ្នាំ 850 ដោយស្នាប្រហោះព្រះបាទជ័យវរ្ម័នទី3 ដែលជាបុត្ររបស់ព្រះបាទជ័យវរ្ម័នទី2 ការកសាងប្រាសាទកូកពោនេះឡើងគឺឧទ្ទិសដល់ព្រហ្មញ្ញសាសនាប្រាសាតនេះមានកសិណទឹកព័ទ្ធជុំវិញ ក៏ប៉ុន្តែនាពេលបច្ចុប្បន្ននេះកសិណទឹកទាំងនេះបានក្លាយទៅជាវាលស្រែរបស់អ្នកស្រុកអស់ទៅហើយបាទអរលោកលោកស្រីប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីប្រាសាទកូកពោនាពេលបច្ចុប្បន្ននេះបានខ្ទេចខ្ទាំជាទម្ងន់ប្រាសាទនេះមានប្រាង្គចំនួន 4 ក៏ប៉ុន្តែប្រាង្គចំនួន3នោះបានបាក់រលំអស់ទៅហើយបន្សល់ទុកនៅតែគ្រឹះបន្តិចបន្តួចតែប៉ុណ្ណោះនាពេលបច្ចុប្បន្ននេះនៅសល់តែប្រាង្គធំមួយដែលនៅល្អគួរសមអាចឲ្យយើងទៅទស្សនានិងសិក្សាស្រាវជ្រាវបានតាមអ្នកបុរាណវិទ្យាប្រាសាទកូកពោនេះ បានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី3 ហើយស្នាប្រហោះរបស់ព្រះបាទជ័យវរ្ម័នទី3 នេះបានបន្សល់ទុកនៅស្នាដៃរបស់ព្រះអង្គជាច្រើនដូចជាប្រាសាទព្រៃមន្ទីប្រាសាតត្រពាំងផងជាដើមនៅក្នុងរជ្ជកាលរបស់ព្រះអង្គព្រះអង្គបានប្រកាន់ខ្ជាប់ និងគោរពលើកតម្កើងនៅព្រហ្មញ្ញសាសនាដែលជាគោលនយោបាយដ៏រឹងមាំដើម្បីដឹកនាំប្រជានុរាស្ត្រនិងនគររបស់ព្រះអង្គឲ្យមានសេចក្តីសុខចម្រុងចម្រើនភាពរីកចម្រើននិងប្រជារាស្ត្ររស់នៅជាមួយគ្នាដោយសុខដុមរមនា ព្រៃជំនឿទស្សនិកជនទាំងអស់ជាទីមេត្រីបើសិនជាបងប្អូនមានបំណងចង់ទៅទស្សនាប្រាសាទកូកពោនេះសូមបងប្អូនធ្វើដំណើរចេញពីទីក្រុងសៀមរាបរួចហើយធ្វើដំណើរឆ្ពោះទៅកាន់បារាយណ៍ខាងលិចឬក៏បារាយណ៍ទឹកថ្លារួចបន្តដំណើរតាមខ្នងបារាយណ៍ខាងលិចនេះឆ្ពោះទៅទិសខាងលិចរួចបត់ទៅទិសខាងជើង បើសិនជាបងប្អូនធ្វើដំណើរទៅដល់ខាងជើងទំនប់បារាយណ៍ខាងជើងនោះរួចហើយបងប្អូនចុះទៅទិសខាង
ងជើងបន្តទៀតបងប្អូននឹងជួបនឹងប្រាសាទភ្នំរូងទី1បន្ទាប់មកបងប្អូនធ្វើដំណើរបត់ទៅតាមផ្លូវបត់ទៅខាងស្ដាំរួចបន្តដំណើរទៅទិសខាងជើងទៀតនោះបងប្អូននឹងទៅដល់ប្រាសាទគុកពោនេះជាជាពំខានហើយជាការងាយស្រួលដល់បងប្អូនក្នុងការធ្វើដំណើរទៅទស្សនាប្រាសាទគុកពោនេះសូមបងប្អូនសួរព័ត៌មានអំពីប្រាសាទគុកពោនេះឬក៏ទីតាំងនៃប្រាសាទគុកពោនេះអំពីអ្នកស្រុកដែលនៅរស់នៅតំបន់នោះនោះពួកគាត់ច្បាស់ជានឹងផ្ដល់ព័ត៌មានយ៉ាងជាក់លាក់អំពីប្រាសាទគុកពោនេះដល់បងប្អូនជាក់ជាពំខានបាទប្រាសាទគុកពោនេះមានទីតាំងនៅខាងឆ្វេងដៃនឹងមានបង្គោលលាក់របស់អាញាធរចិត្តអប្សរាបានដាក់នៅខាងឆ្វេងដៃដែលជាដើមផ្លូវចូលទៅកាន់ប្រាសាទគុកពោនោះផងដែរបាទការរៀបរាប់ឬក៏អត្ថាធិប្បាយអំពីប្រវត្តិប្រាសាទគុកពោនៅពេលនេះសង្ខេបខ្លីចប់តែត្រឹមនេះរាល់កំហុសខុសឆ្គងទាំងអម្បាលម៉ានដោយអចេតនាសូមមេត្តាអធិស្ស្រ័យដោយក្តីអនុគ្រោះផងចុះហើយខ្ញុំបាទក៏សូមអរគុណផងដែរដល់អស់លោកលោកស្រីនិងកញ្ញានិងទស្សនិកជនទាំងអស់ដែលតែងតែទស្សនានៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ពេលបច្ចុប្បន្ននេះហើយក៏សូមជូនពរឲ្យអស់លោកលោកស្រីនិងទស្សនិកជនទាំងអស់មានសេចក្តីសុខចម្រុងចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសាររួចចាក់ផុតអំពីជំងឺដំកាត់ទាំងអម្បាលម៉ានបាទក្នុងទីអវសាននៃវីដេអូនេះខ្ញុំបាទក៏សូមលំអរកាយគ្រប់លីអស់លោកលោកស្រីនិងកញ្ញានិងប្រិយមិត្តទាំងអស់តែត្រឹមនេះសន្យាមកជួបគ្នាសាជាថ្មីម្ដងទៀតនៃវីដេអូបន្តទៀតហើយក្នុងខណៈនេះខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា